យើងកុំសប្បាយរីករាយដោយសត្វមមេឃឃើញពាក្យខ្មែរយើងតាំងពីបុរាណមកតែងតែលើកឡើងថាមមេឃមិនស្គាល់ភ្លើងសប្បាយនៅក្នុងស្ថានភាពហានិភ័យសប្បាយដែលនាំឲ្យគ្រោះថ្នាក់តើសប្បាយមិនដូចមមេឃនេះយើងឃើញយុវជនគាត់ឃ្លាវខ្លាក្នុងការបរហោះម៉ូតូយុវជនឃ្លាវខ្លាក្នុងការទទួលទានគ្រឿងសង្វឹងហួសកម្រិតឬក៏ការវាយតប់គ្នាសប្បាយលើផ្លូវខុសហើយស្វះស្វែងទៅរកការសប្បាយពីមួយកន្លែងទៅមួយកន្លែងអត់ចេះប៉ាន់ប្រមាណពេលវេលាយប់ប្រលប់ស្ថានភាពហ្នឹងគេហៅថាសប្បាយមកអស់ដៃមកអស់ជើងហើយក៏វាប្រឈមនឹងអស់ដល់ជីវិតទៀតផងជាការសប្បាយយើងអាចមើលក្នុងពេលរដូវបុណ្យទានម្ដងជាពិសេសចូលឆ្នាំបុណ្យជុំបិណ្ឌបុណ្យចូលឆ្នាំសកលឆ្លងឆ្នាំអីហ្នឹងដោយសារឥទ្ធិពលនៃការទទួលទានគ្រឿងសង្វឹងហួសហេតុឬក៏ធ្វើដំណើរដោយអត់ងងុយអញ្ចឹងវាគ្រោះថ្នាក់ពេលដែលបើកបរគ្រោះថ្នាក់ហើយចំនួនអីផ្សេងក៏កើតឡើងច្រើនទៀតអាហ្នឹងវាអាចថាយើងសប្បាយដោយសត្វមមេឃសប្បាយដោយជីវិតផុយស្រួយអ្នកខ្លះក៏បាត់បង់ជីវិតនៅក្នុងកំឡុងពេលនៃការសប្បាយហ្នឹងអ្នកខ្លះក៏ធ្លាក់ខ្លួនពីការបាក់ដៃបាក់ជើងនៅក្នុងអំឡុងពេលនៃការសប្បាយហ្នឹងអ្នកខ្លះក៏មានបញ្ហាខួរក្បាលបាត់បង់សតិឬក៏មានភាពចុះខ្សោយដោយសារតែគ្រោះថ្នាក់អីផ្សេងហ្នឹងការពិតការសប្បាយយើងអាចបង្កើតបានដោយមិនចាំរដូវកាលមិនចាំបុណ្យទានមិនចាំពេលវេលាអីទេយើងអាចសប្បាយក្នុងជីវិតប្រចាំថ្ងៃយើងហ្នឹងយើងសប្បាយយើងគិតអ្វីដែលវិជ្ជមានហើយរីករាយមកអ្វីដែលយើងធ្វើអំពើល្អហើយយើងសប្បាយជាមួយសមាជិកគ្រួសារយើងលេងសើចយើងរីករាយទៅយើងសប្បាយបាត់យើងបង្កបរិយាកាសរីករាយលេងសើចទៅវាហាក់ដូចជាបរិយាកាសសប្បាយហ្នឹងវារីករាយស្រស់ស្រាយស្និទ្ធស្នាលនៅជុំវិញខ្លួនហ្នឹងទៅហើយពេលខ្លះបើទីតាំងអ្នកដែលនៅស្ងាត់នៅធ្វើការដាច់ដライអ្នកឯងសំបីនៅជាមួយសត្វឆ្កែសត្វឆ្មាហ្នឹងក៏គេអាចគិតថាជាមិត្តភាពស្រស់ស្រាយជាមួយអ្នកខ្លះក៏គេសប្បាយជាមួយផលដំណាំគេហ្នឹងវាស្រស់ស្រាយបាត់ហើយមិនរងចាំផ្ទះសាវចូលឆ្នាំមកហើយដាក់មកអស់ដៃមកអស់ជើងទៅហ្មងហើយចុះចូលឆ្នាំហ្នឹងយើងក៏រីករាយថែមទៅថ្ងៃធម្មតាក៏យើងសប្បាយទៅហើយយើងសប្បាយកុំឲ្យសប្បាយខ្លាចជាទុក្ខកុំឲ្យសប្បាយទៅជាបាត់បង់អ្វីផ្សេងបាត់បង់ឱកាសហើយយើងសប្បាយជាមួយអ្នកដែលជុំវិញខ្លួនសប្បាយអ្វីដែលកំពុងមានសមាជិកគ្រួសារយើងម្នាក់សិតតែជាកម្មវត្ថុនៃការបាត់បង់ទាំងអស់ព្រោះអត់មានអីអមតៈទេនៅលើโลกនេះទាំងសម្ភារៈអីផ្សេងទាំងផលដំណាំផ្លែផ្កានៅក្បែរផ្ទះហ្នឹងតិចទៀតទៅដើមឈើក៏វាងាប់មនុស្សក៏វាបែកបាក់គ្នាទៅកន្លែងធ្វើការកន្លែងអីផ្សេងហើយក៏វាស្លាប់បាត់បង់ដែរអញ្ចឹងយើងរៀនសប្បាយរៀនរីករាយប្រកបបរិយាកាសឲ្យរីករាយដោយអត្ថន័យពិតប្រាកដឲ្យប្រចាំថ្ងៃទៅអញ្ចឹងយើងកុំសប្បាយហក់កឆេងដោយគោដាច់សន្លោះហើយកុំសប្បាយឲ្យខ្លាចទៅជាទុក្ខហើយកុំសប្បាយដោយសត្វមមេឃមួយពេលយើងអាចថាប្រកបបរិយាកាសឲ្យខ្លួនឯងសប្បាយជាប្រចាំ